បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទថ្ងៃនេះគឺចង់ចែកចម្លែកទៅកាន់អ្នកទាំងអស់គ្នាបាទក្នុងការយកទម្រង់ CV ឬក៏ទម្រង់ប្រវត្តិរូបសង្ខេបជាភាសាអង់គ្លេសហើយនិងជាភាសាខ្មែរបើសិនជាបងប្អូនបាទមានតម្រូវការបាទចង់ប្រើប្រាស់វាបងប្អូនអាចទាញយកនៅក្រោមវីដេអូខ្ញុំបាទខ្ញុំនឹងដាក់ link description នៅខាងក្រោមនៃវីដេអូបាទបងប្អូនអាចទាញយកទៅប្រើប្រាស់បានហើយសម្រាប់ប្រវត្តិរូបជាភាសាខ្មែរនេះបាទគឺអ្នកនរគ្នាបាទក៏បំពេញប្រឡោះបាទយើងបំពេញទៅតាមនឹងមកខ្ញុំធ្វើជា form ឲ្យអ្នកនរគ្នាបាទកន្លែងចន្លោះនេះបាទខាងក្រោមនេះគឺអត់តម្រូវឲ្យបំពេញអីឬក៏បងប្អូនបាទចង់កែបាទនេះគឺគ្រាន់តែជាគំរូទេអ្នកនរគ្នាបាទបើសិនជាអ្នកនរគ្នាបាទយកទៅប្រើប្រាស់អ្នកនរគ្នាអាចកែឬក៏ច្នៃទៅតាមនឹងទៀតសិនជាបងប្អូនបាទមិនទាន់ចេះធ្វើបាទនឹងរៀបចំ CV បងប្អូនអាចទំនាក់ទំនងមកខ្ញុំបានបាទខ្ញុំនឹងធ្វើជូនបងប្អូនបាទដោយ free បាទដោយឥតគិតថ្លៃអីទេសម្រាប់បងប្អូនដែលគាត់បាទចង់បាន CV ជាភាសាខ្មែរក៏ដូចជាភាសាអង់គ្លេសហើយបាទគាត់បាទពុំមាននៅឧបករណ៍ប្រើប្រាស់បាទដូចជាកុំព្យូទ័រសម្រាប់បំពេញនិងកែវាបាទបងប្អូនអាចទំនាក់ទំនងមកកាន់ Telegram ខ្ញុំបានបាទខ្ញុំនឹងព្យាយាមរៀបចំជូនបងប្អូនបាទដោយឥតគិតថ្លៃហើយសម្រាប់បាទCV ជាភាសាអង់គ្លេសនេះបាទគឺបងប្អូនបាទបងប្អូនត្រូវកែនេះកែកន្លែងបន្ទាត់ក្រហមដែលខ្ញុំគូសឲ្យហ្នឹងបាទបងប្អូនកែទាំងអស់មកនេះតាមបន្ទាត់ក្រហមដែលខ្ញុំបាន note បាទអញ្ចឹងវីដេអូនេះបាទមានតែប៉ុណ្្នឹងសម្រាប់ចែកជូនទៅកាន់អ្នកទាំងអស់គ្នាបាទដែលមិនទាន់ចេះធ្វើនិងរៀបចំ CV ដើម្បី apply ទៅក្នុងការដាក់ពាក្យធ្វើការជាមួយនឹងក្រុមហ៊ុនឬស្ថាប័នផ្សេងអញ្ចឹងបងប្អូនអាចមើលនៅក្នុងនេះបានបាទអញ្ចឹងអរគុណសម្រាប់ការតាមដាននិងទស្សនាបាទសូមជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននូវវីដេអូបាទថ្មីបន្ថែមទៀតបាទសូមអរគុណសូម